ហេសសួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយឌីណាហ្វូតថេបលឥឡូវខ្ញុំសូមលើកយកបទពិសោធន៍របស់ខ្ញុំដែលតាក់ទងទៅនឹងការប្រើប្រាស់ថ្នាំទ្រនាប់ ដល់អមែនតើសម្រាប់ជាងឈើដែលប្រើប្រាស់ថ្នាំស្បថ្ងៃនេះជាបទពិសោធន៍របស់ខ្ញុំកន្លងមកតោះឥឡូវយើងមកតាមដានវីដេអូនេះទាំងអស់គ្នាគិតទៅថ្នាំទ្រនាប់ BU វាពិតជាមានសារៈសំខាន់មែនតើក្នុងការប្រើប្រាស់ទៅលើសាច់ឈើយើងតែម្ដងថ្នាំទ្រនាប់ BU ជាប្រភេទថ្នាំមួយដែលថ្នាំនៅលើខាងលើសាច់ឈើហើយវាថ្នាំនេះវាជួយទៅបំពេញទៅរុនតូចៗនៃសាច់ឈើវាជួយបង្កើននៅសំណើមសាច់ឈើឲ្យមើលទៅសាច់ឈើមានសាច់ថ្នាំក
ការប្រើប្រាស់ថ្នាំមានន័យថាយើងប្រើប្រាស់ថ្នាំវាអត់តិចហើយលទ្ធផលចេញមកគឺវាស្អាតអាចទទួលយកបានតែម្ដងថ្នាំទំនប់ BU យើងមិនមែនប្រើតែសម្រាប់ក្នុងការលាបទំនប់ប៉ុណ្ណោះទេតែវាក៏យើងបានប្រើវាជាមួយនឹងការលាយថ្នាំស្អាតផងដែរវាជួយបង្កើននៅគុណភាពថ្នាំឲ្យមើលទៅថ្នាំបានក្រាស់ល្អនៅពេលដែលយើងចាប់ផ្ដើមលាយថ្នាំបាញ់សម្រាប់ជាទូទៅទំលាប់របស់ខ្ញុំក្នុងការប្រើប្រាស់ថ្នាំបាញ់សម្រាប់ទៅលើប្រភេទថ្នាំស្អាតជាប្រភេទថ្នាំដែលល្អគឺថ្នាំគុណភាពប្រើបានយូរទំលាប់របស់ខ្ញុំគឺប្រើវាជាមួយនឹងថ្នាំស្អាតជាមួយ 50% 70% និង 100% គឺខ្ញុំចូលចិត្តប្រើដាក់ BU ក្នុងការលាយថ្នាំបាញ់សម្រាប់ផងដែរពីព្រោះថ្នាំបាញ់សម្រាប់ជាពីព្រោះថ្នាំបាញ់ BU ហ្នឹងវាជួយឲ្យសាច់ថ្នាំរបស់យើងហ្នឹងមើលទៅវាឆាប់ពេញហើយមើលទៅវាជួយបង្កើននៃពន្លឺនៃឲ្យថ្នាំរបស់យើងទៅមើលឃើញភ្លឺល្មមវាមិនស្អាតពេកដោយអ្វីដែលថ្នាំដែលគេអលីមកស្រាប់នៅទេនេះជារូបមន្តរបស់ខ្ញុំសម្រាប់ការលាយថ្នាំបាញ់កន្លងមកគឺបាញ់សម្រាប់គេខ្ញុំចូលចិត្តលាយអញ្ចឹងអូខេឥឡូវយើងនិយាយអំពីការលាយថ្នាំបាញ់សម្រាប់របស់ខ្ញុំខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាពីព្រោះមានបងប្អូនយើងមួយចំនួនគាត់មិនទាន់យល់អំពីការលាយនឹងការប្រើប្រាស់ថ្នាំបាញ់សម្រាប់គឺប្រភេទថ្នាំស្អាតនៅឡើយទេខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាទី1យើងមានសាំងចំនួនប៉ុណ្ណាដែលយើងគិតថាលាយទៅបាញ់ទៅលើសម្ភារៈគ្រឿងសង្ហារឹមយើងមកល្មមកុំឲ្យសល់ក៏បើសល់សល់ក្នុងបរិមាណបន្តិចបន្តួចតែប៉ុណ្ណោះទី2មានទៅលើកូនរឹងទី3ប្រភេទថ្នាំស្អាតដែលយើងចង់ប្រើប្រាស់ទៅលើគ្រឿងសង្ហារឹមនឹងវាមានប្រភេទដូចជា 50% 70% និងស្ងួត 100% តែក្នុងការលាយរបស់យើងនឹងទី1មានសាំងទី2កូនរឹងទី3ថ្នាំស្អាតដែលយើងចង់ប្រើប្រាស់ទី4គឺថ្នាំ BU នេះគឺអ្វីដែលខ្ញុំចង់បញ្ជាក់នៅក្នុងវីដេអូហ្នឹងគឺការប្រើប្រាស់ថ្នាំទំនប់ BU ថ្នាំទំនប់ BU វាអាចលាយជាមួយនឹងប្រភេទថ្នាំស្អាតបានចំពោះបញ្ហាថ្នាំ SP KR ឬក៏ភ្លឺអីគឺខ្ញុំអត់ដែរបានសាកល្បងទេខ្ញុំសាកល្បងតែប្រភេទថ្នាំដែលស្អាតតែប៉ុណ្ណោះខ្ញុំចូលចិត្តប្រើវាដើម្បីបង្កើនសាច់ថ្នាំឲ្យបានក្រាស់ល្អមើលទៅសាច់ថ្នាំបានក្រាស់ស្អាតតែមែនទែនប្រើប្រាស់ថ្នាំគឺជារឿងសំខាន់មែនទែនមិនមែនចេះតែប្រើលុំនោះទេព្រោះការប្រើប្រាស់ថ្នាំមិនត្រូវតាមលក្ខណៈនៃការប្រើប្រាស់ថ្នាំទេវាធ្វើឲ្យចុះទាំងសាំងខាតទាំងពេលវេលាទាំងថ្នាំទៀតផងនោះវារកភាពចំណេញមិនបាននោះទេឥឡូវយើងបកក្រោយបន្តិចនៃការប្រើប្រាស់ថ្នាំរបស់យើងវិញគឺនិយាយអំពីថ្នាំទំនប់ BU ដូចខ្ញុំបញ្ជាក់នៅក្នុងខាងដើមវីដេអូអញ្ចឹងថ្នាំទំនប់ BU វាជាប្រភេទថ្នាំដែលនៅខាងលើសាច់ឈើវាមិនមែនដូចជាថ្នាំប្រភេទ NC នោះទេ NC ក៏ជាប្រភេទថ្នាំទំនប់មួយដែរតែថ្នាំទំនប់ BU វាមានលក្ខណៈដោយសារតែវាដាច់ខាតវាត្រូវតែលាយជាមួយនឹងកូនរឹងបើមិនដូចបើពុំដូចទេវានឹងធ្វើឲ្យថ្នាំនឹងវានៅតែស្អិតវាមិនមែនលក្ខណៈស្មូតឡើយនេះជាការលាយនៅថ្នាំទំនប់ BU និងលក្ខណៈពិសេសរបស់ថ្នាំ BU ផងដែរអូខេឥឡូវនៃការប្រើប្រាស់ថ្នាំទំនប់ BU គឺមានតែប៉ុណ្ណឹងហើយចំពោះដែលមានបញ្ហាមតិយោបល់យ៉ាងណាយងល់យ៉ាងណាឬក៏មានបទពិសោធន៍ដែលចង់ចែករំលែកខ្ញុំវិញអាចទម្លាក់នៅ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងខ្ញុំរីករាយនឹងចែករំលែកបទពិសោធន៍របស់ខ្ញុំទៅដល់អ្នកទាំងអស់គ្នាហើយក៏ខ្ញុំ
ចាំយកបទពិសោធន៍ថ្មីថ្មីអំពីរបស់ជាងមួយចំនួនដែលគាត់ប្រើប្រាស់នៅឆ្នាំតំណពេលហ៊ូផងដែរពីព្រោះមានរឿងជាច្រើនមែនតើដែលខ្ញុំមិនទាន់បានដឹងអំពីនៃការប្រើប្រាស់ឆ្នាំតំណពេលហ្នឹងខ្ញុំគិតថាមានច្រើនអូខេឆ្នាំតំណពេលហ៊ូខ្ញុំរីករាយនឹងទទួលយកបទពិសោធន៍ថ្មីថ្មីអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានកំហុសខុសឆ្គងមេត្តាខន្តីអភ័យទោសផងសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយៗជាមួយអ្នកទាំងអស់គ្នាចំពោះអ្នកថ្មីដែលចូលមកទស្សនាវីដេអូនេះសូមកុំជួយចុច Subscribe នៅ Channel នេះផងដើម្បីទទួលបានចំណេះដឹងល្អៗដែលទាក់ទងទៅនឹងការប្រើប្រាស់ថ្នាំវីដេអូក្រោយខ្ញុំនឹងនិយាយអំពីការប្រើប្រាស់ថ្នាំទំនប់ថ្នាំកាអេនិង SP ដែលមានលក្ខណៈពិសេសត្រង់ណាយើងនឹងជួយយកវាមកប្រៀបធៀបគ្នាតើមួយណាចំណេញជាងមួយណាចំណេញពេលវេលាមួយណាមានប្រសិទ្ធភាពល្អជាងអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានកំហុសខុសឆ្គងមេត្តាខន្តីពេលទៅផងជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណជម្រាបលា